លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសៅរ៍7កើតខែចែកឆ្នាំជូតោសៈពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី20ខែមីនាឆ្នាំ2021ព្រះធម្មាលង្ការមុនីច័ន្ទសុជននៅក្នុងថ្ងៃនេះបានដឹកនាំក្រុមការងារចុះត្រួតពិនិត្យការងារសហគមន៍ក្បែរវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលស្ថិតនៅក្នុងឃុំបោះស្បូវស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យដោយឡែកដោយសទ្ធាចរិតថ្លាអ្នកស្រីធីតាសោភីនិងក្រុមគ្រួសារបុត្រធីតានៅសហរដ្ឋអាមេរិកមានសេចក្តីចរិតថ្លាចូលរួមបុណ្យត្រួតត្រងចង្ហាន់ព្រះសង្ឃជាវជាអង្គចំនួន1តោនស្មើនឹង600ដុល្លារសម្រាប់ត្រួតត្រងជីវភាពក្នុងសម័យកាលកូវីដ -19 នេះនិងឧបាសកញេបសុផល្លាឧបាសិកាសុទ្ធាញេបលោកយាយប៊ីលេនិងកូនចៅចំនួន200ដុល្លារឧបាសិកាគីមសុនតូបព្រមទាំងកូនចៅ50ដុល្លារជ្រះថ្លាបវរណាបច្ច័យ4សូមអនុមោទនាបុណ្យសូមមានសុខភាពល្អជោគជ័យគ្រប់យ៉ាងនិងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈចូលកើតមានដល់ម្ចាស់ទានកំបីអខានឡើយសូមប្រគេននិងជម្រាបជូនថានៅក្រោមការដឹកនាំរបស់ព្រះអង្គគ្រូក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងសុខោបញ្ញសឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ